សូមជម្រាបសួរបងប្អូនប្រិយមិត្តខ្ញុំតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំមកនៅចំណេះដឹងមួយទាក់ទងទៅនឹងសុខភាពនិងសម្រស់ហាមញ៉ាំផ្លែម្រះដាច់ខាតចំពោះអ្នកដែលស្ថិតនៅក្នុងស្ថានភាព5ប្រភេទនេះព្រោះវាមានផលប៉ះពាល់ដល់សុខភាពរបស់អ្នកដើម្បីឲ្យដឹងកាន់តែច្បាស់ពីផលប៉ះពាល់ជាមួយនឹងផ្លែម្រះសូមតាមដានស្ដាប់នៅមួយជាមួយខ្ញុំទាំងអស់គ្នាណាផ្លែម្រះត្រូវបានគេស្គាល់ថាជាប្រភេទបន្លែដែលមានអត្ថប្រយោជន៍ច្រើនសម្រាប់សុខភាពវាសម្បូរទៅដោយវីតាមីននិងជាតិរ៉ែដូចជាប្រូតេអ៊ីនកាល់ស្យូមប៉ូតាស្យូមម៉ាញ៉េស្យូមនិងជាតិដែកជាច្រើនប៉ុន្តែដោយសារវាអាចមានផលប៉ះពាល់ខ្លះទៅមិនមែនមនុស្សគ្រប់គ្នាសុទ្ធតែអាចញ៉ាំបន្លែល្វីងមួយនេះបានទេមូលហេតុមួយចំនួនដែលមិនគួរញ៉ាំម្រះដើម្បីកុំឲ្យមានបញ្ហាអសុខភាពមួយស្ត្រីមានផ្ទៃពោះនិងស្ត្រីកំពុងបំបៅកូនដោយទឹកដោះផ្លែម្រះមិនសូវសម្បូរជាតិកាកសរសៃនិងជាតិខ្លាញ់ទេដូច្នេះវាមិនល្អឡើយសម្រាប់ធ្វើការជាអាហារបំពន់សម្រាប់ស្ត្រីដែលមានផ្ទៃពោះនិងក្រោយពេលឆ្លងទន្លេក្រៅពីនេះវាក៏អាចបណ្ដាលឲ្យទៅជាខ្វះជាតិស្ករទៀតផងមួយវិញទៀតម្រះអាចជួយបង្កើនកម្លាំងមាត់ស្បូនដែលអាចបណ្ដាលឲ្យមានការធ្លាក់ឈាមឬក៏អាចធ្វើឲ្យកើតមុនទាន់គ្រប់ខែក៏បានចំណែកស្ត្រីបំបៅកូនមិនគួរញ៉ាំបន្លែនេះព្រោះសារធាតុប៉ះពាល់ទាំងឡាយអាចជ្រាបចូលតាមរយៈទឹកដោះបណ្ដាលឲ្យកូនមានបញ្ហា2អ្នកមានសម្ពាធឈាមទាបអ្នកធ្លាប់មានសម្ពាធឈាមទាបធ្លាក់ចុះមិនគួរញ៉ាំផ្លែម្រះទេដោយសារបន្លែប្រភេទនេះមានសារធាតុមួយចំនួនដែលបណ្ដាលឲ្យជាតិស្ករនៅក្នុងឈាមកាន់តែធ្លាក់ចុះទៀតនិងបង្កឲ្យមានជំងឺខាងលើនេះកាន់តែធ្ងន់ធ្ងរជាងមុន3អ្នកទៅវះកាត់រួចអ្នកជំនាញជាច្រើនរកឃើញថាការញ៉ាំផ្លែម្រះអាចចូលទៅរំខានដល់ការគ្រប់គ្រងកម្រិតក្លូកូសនៅក្នុងឈាមទាំងក្នុងនិងខាងក្រៅពេលវះកាត់ដូច្នេះជាការល្អគួរតែបញ្ឈប់ការញ៉ាំអាហារទាំងឡាយដែលមានជាតិម្រះអាចចាំហោចណាស់ពីអាទិត្យមុនពេលក្រោយការវះកាត់4អ្នកមានបញ្ហាថ្លើមនិងតម្រងនោមអ្នកជំងឺទាំងពីរប្រភេទនេះគួរជៀសវាងអាហារការញ៉ាំផ្លែម្រះដោយសារវាជាប្រភេទបន្លែដែលពិបាករំលាយនិងអាចបណ្ដាលឲ្យទៅជាហើមចា៎អ្នកមាន5អ្នកមានជំងឺក្រពះនិងពោះវៀនសម្រាប់អ្នកដែលតែងតែមានបញ្ហាឈឺក្រពះពោះវៀនយល់ថាល្អកុំញ៉ាំបន្លែនេះអីព្រោះធ្វើឲ្យក្រពះពិបាកដំណើរការនិងមិនងាយរំលាយអាហារបានស្រួលហើយពិបាកក្នុងការបន្ទោបបងផងដែរចាដូច្នេះអត្ថបទតេតងជាមួយនឹងផ្លែម្រះមានតែប៉ុណ្ណឹងសូមបងប្អូនជួយ Like Share និង Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗទៀតសូមអរគុណនិងសូមជម្រាបលា